សម្លេចប៉ាប់អប់រំជំនឿនៅកន្លែងដ៏សាមញ្ញមួយនៅទីក្រុងរ៉ូមវត្តកង់នោះបានរីកថាសម្លេចប៉ាហ្វ្រង់ស៊ីស្កូកាលពីសប្តាហ៍មុនត្រង់បានយាងធ្វើការអប់រំជំនឿនៅកន្លែងដ៏សាមញ្ញមួយជាមួយនឹងគ្រីស្ទបរិស័ទនៅក្នុងទីក្រុងរ៉ូមព្រះភពប្រដាយបានបន្តយថាទីកន្លែងដែលត្រង់យាងអប់រំជំនឿនោះគឺនៅកន្លែងដាក់រថយន្តនៃអគារខុនដូមួយដោយត្រង់បានជួបនឹងធ្វើកម្មវិធីមួយជាមួយនឹងសមាជិកនៃក្រុមគ្រួសារ30ដែលរស់នៅក្នុងខុនដូនោះព្រះភពប្រដាយបានបន្តយថានៅទីនោះគឺជាកន្លែងដ៏សាមញ្ញបំផុតដែលមានទីតាំងស្ថិតនៅភាគខាងលិចនៃទីក្រុងរ៉ូមហើយហ៊ុំព័ទ្ធដោយជញ្ជាំងឥដ្ឋស៊ីម៉ង់ផ្ទៃការរុផ្ទៃការ៉ូធម្មតាកម្មវិធីនោះគឺថ្លែងអប់រំជំនឿដល់គ្រីស្ទបរិស័ទនៅកណ្ដាលប្រជាពលរដ្ឋដែលកំពុងរស់នៅខុនដូនោះកម្មវិធីអប់រំជំនឿនេះគឺធ្វើឡើងនៅរសៀលថ្ងៃទី6ខែមិថុនាហើយអ្នកដែលចូលរួមគឺមានជាដូនជីតាក្មេងៗមួយចំនួនហើយកម្មវិធីនេះគឺធ្វើលក្ខណៈជាសាមញ្ញដោយគ្មានការរៀបចំជាមុនអ្វីទាំងអស់សម្លេចប៉ាបានបន្ទូលលើកទឹកចិត្តពួកគេពង្រឹងជំនឿពួកគេនិងរំលឹកអំពីសារៈសំខាន់នៃជំនឿនៅក្នុងការផ្សារភ្ជាប់នឹងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋ